OK ជម្រាបសួរអឺលោក Baby Rock អឺថ្ងៃនេះការងារក្រុមការងារ CBN ខ្មែរមានបាទអរគុណច្រើនដែលបានលោក Baby Rock ចូលរួមកម្មវិធី CBN Talk Show នេះតើលោកនៅប្រទេសអាមេរិកសុខសប្បាយទេបាទហើយសប្តាហ៍ថ្ងៃនេះអឺមិនដែរនៅប្រទេសអាមេរិកបាទមានព័ត៌មានអីប្លែកៗដែរបាទ បាទជំរាបសួរបងអត់អីខ្ញុំនៅឯជំរាបសួរបងអរគ្នាហើយបងប្អូនអរគ្នាហើយជាពិសេសបងប្អូនយើងនៅในប្រទេសក្រៅក្រៅហើយបងប្អូនយើងនៅប៉ុស្តិ៍ CBN ខ្ញុំបាទខ្ញុំជំរាបសួរហើយខ្ញុំសេចក្តីសុខទុក្ខពីចម្ងាយហើយនៅក្នុងស្រុកអាមេរិកនេះបានអីបងហើយមានជាការធម្មតាហើយអត់មានជាព័ត៌មានអីធំដុំដែរទេគេថាការរស់នៅមានសេចក្តីសុខសប្បាយហើយក៏អត់មានបញ្ហាដែរនៅស្រុកអាមេរិកនេះបាទនេះជំរាបបងថាដែលបើនេះចំពោះអឺខ្ញុំនៅនេះអត់អីទេបងណាប្រាប់បងប្អូនយើងអរគ្នាថានៅនេះខ្ញុំអត់អីដែរ តើធាតុអាកាសនៅសប្តាហ៍ថ្ងៃនៅរដ្ឋលោក Baby Rock នៅនោះធាតុអាកាសមិនដែរបាទ បាទនៅនេះនៅខ្ញុំនៅនេះហើយនៅរដ្ឋត្រជាក់ឡើយទេបងប៉ុន្តែនៅកន្លែងខ្ញុំវាត្រជាក់ដែរប៉ុន្តែអត់មានន័យថាជាធ្លាក់ snow ស្អីទេប៉ុន្តែបើយើងអ្នកនៅខាង East Coast នោះគេធ្លាក់ snow ណាបងខាងប៉ប៉ៃខាង East Coast នោះខាង New York នោះអីគេធ្លាក់ snow ហើយប៉ុន្តែខ្ញុំនេះនៅត្រជាក់ប៉ុន្តែការវាមិនធ្លាក់ snow អីគេទេវាមានការថ្ងៃខ្លះអឺបើកថ្ងៃបន្តិចទៅហើយភាគច្រើនឥឡូវនេះឥឡូវបើជាឥឡូវកំពុងភ្លៀងបាទធាតុអាកាសនៅកំពុងភ្លៀងភ្លៀងជាជាប់ពីថ្ងៃជាកន្លែងខ្លះមួយអាទិត្យហើយភាគីកន្លែងខ្លះដែលតំបន់ខ្លះនៅរដ្ឋនៅរដ្ឋខ្ញុំនៅនេះហើយកន្លែងខ្លះលិចទឹកបាទលិចទឹកដែរមួយចំនួនខ្លះលិចទឹកពួយភ្លៀងជាប់បាទនៅជំរាបបងអញ្ចឹងណាបងណា បាទឥឡូវនៅអឺរបស់របរនៅអាមេរិកនេះប្រទេសអាមេរិកកាយើងគឺថាមហូបដល់ឡើងធូរថ្លៃណាឬក៏ដល់ឡើងថ្លៃឬមិនដែរដូចថាថ្លៃសាំង1លីត្រហ្មងថ្លៃសាំងហើយនឹងហ្គាសមួយហ្គាឡុននេះគេគិតមិនដែរវានៅធូរថ្លៃអត់ បាទជំរាបបងថានៅជីវភាពនៅខាងសហរដ្ឋអាមេរិករបស់នៅឡើងថ្លៃឡើយបងនៅចំពោះអឺរដ្ឋខ្ញុំនៅពីព្រោះនៅសហរដ្ឋអាមេរិកមានតែ50 52 50រដ្ឋតែក្នុងនីមួយមួយហ្នឹងវាខុសគ្នាបាទអឺក្នុង state state តំបន់តំបន់រដ្ឋនីមួយមួយខុសគ្នាប៉ុន្តែរដ្ឋខ្លះទៅគេបានធូរថ្លៃថោកតិចទៅតែបើរដ្ឋអាកន្លែងកន្លែងខ្ញុំនៅនេះវានៅនៅថ្លៃឡើយទេសាំងក៏ជិត5ដុល្លារហើយបាទបើកន្លែងខ្លះក៏មាន5ដុល្លារដែរសាំងគេល្អកន្លែងដែលសាំងគេល្អវា5ដុល្លារទៅហើយតែសាំងវាក្រោមនេះមកជិត5ដុល្លារវាអត់វាទៅវាអត់វាក្រោម400អត់4ដុល្លារទេបងអត់ក្រោម4ដុល្លារទេសាំងនៅថ្លៃឡើយបាទដូចជំរាបបងចឹងបង បាទគូច្រើនលោក Baby Rock ដែលបានជួយ update បាទនៅខ្មែររស់នៅប្រទេសអាមេរិកអឺខែនេះជារដូវខែត្រជាក់ហើយនឹងតើ holiday ដែរមានមានពេលគេឲ្យសម្រាកដែរនៅប្រទេសអាមេរិកនេះខែនេះជាខែសម្រាកនេះក៏មិនដែរ បាទអឺវានៅប្រទេសអាមេរិកនេះវាគ្រប់រដ្ឋបាទអាហើយគ្រប់រដ្ឋវានៅគ្រប់ company គ្រប់ហៅថាកន្លែងធ្វើការមានតែមានគេឲ្យសម្រាប់ដូចជាអើយ holiday Christmas អ្វីហ្នឹងវាជាចាំបាច់គេឲ្យសម្រាប់ហ្នឹងហើយដូចជា New Year ហ្នឹង New Year អើយកន្លែងធ្វើការខ្លះឲ្យឈប់2ថ្ងៃខ្លះក៏ឲ្យឈប់1ថ្ងៃហើយបានចូលធ្វើការវិញអញ្ចឹងទៅបាទដោយជំរាបបងអញ្ចឹងថាថ្ងៃ holiday វាមិនសូវជាខុសគ្នានឹងពីពួករដ្ឋបានទេវាថាឲ្យតែមានថា holiday ធំធំ ដូចជា New Year អីហ្នឹងគឺបានកន្លែងធ្វើការគេអ្នកខ្លះបានសម្រាប់2ថ្ងៃអ្នកខ្លះបាន5ថ្ងៃបាទនៅឲ្យបានចូលធ្វើការវិញនឹងជំរាបបងចឹង បាទអរគុណច្រើនឥឡូវយើងរៀបរាប់ណែនាំបងនៅកម្មវិធីលោកតែចម្រៀងហ្នឹងអ្នកនិពន្ធចម្រៀងបានបទហ្នឹងហើយ update មិនដែរសូមសូមអញ្ជើញលោករៀបរៀបរាប់តិចបាទសូមអរគុណច្រើន បាទភាគច្រើនអើយថាបងសួររឿងដែល update ហ្នឹងឥឡូវភាគច្រើនដែលការនិពន្ធបទចម្រៀងបទអីហ្នឹងខ្ញុំបានតែនិពន្ធខាងបទចម្រៀងភាសាខ្មែរយើងទេណាបងប៉ុន្តែថាជាភាសាសាសគេដទៃដូចជាសាសវៀតណាមីស្អីនឹងជាឥណ្ឌូនេស៊ីឬក៏ឡាវថៃហាម៉ុងវិញអាហ្នឹងទាំងគេមានអ្នកនិពន្ធគេផ្សេងបាទប៉ុន្តែថាអ្នកនិពន្ធហ្នឹងវាស្រាប់តែពួកខ្ញុំដែរទេពួកដែលខ្ញុំស្គាល់ស្គាល់ប៉ុន្តែគេថាដែលពួកដែលខ្ញុំដែរទេប៉ុន្តែគេក្នុងមួយផ្នែកគេនឹងគេទទួលគាត់ត្រូវខាងនោះទៅហើយដល់ហើយពេលហ្នឹងគេដូចមកចែកចាយខ្ញុំថាអ្នកដែលធ្វើអ្នកសាច់ភ្លេងឲ្យថាអ្នកនិពន្ធថតបទភ្លេងឲ្យគេឲ្យហ្នឹងប៉ុន្តែថាអ្នកនិពន្ធជំរាបបងថានិពន្ធបទផ្សេងផ្សេងដូចជាបទផ្សេងសាគេដទៃហ្នឹងនឹងមកពួកជនជាតិនឹងគេគេនិពន្ធហើយខ្ញុំនឹងសម្រួលថតបទភ្លេងឲ្យហើយគេហៅថាអើយធ្វើម៉េចឲ្យល្អឲ្យគេហើយថតឲ្យគេយើងចែកទេថាមកហៅថាចែកគេថតនឹងហើយថតសាច់ភ្លេងនឹងឲ្យគេទៅប៉ុន្តែគេមិនចង់បានថាបទភ្លេងណាដែលជាពាក្យជប៉ុនមួយអ្នកដទៃគឺចង់បានថាបទភ្លេងជាថ្មីកម្លាំងជាយើងអាចធ្វើខ្លួនឯងទៅហើយប៉ុន្តែខ្ញុំថតឲ្យបទភ្លេងហ្នឹងក៏មិនមែនថាថតទៅតែខ្លួនឯងដែរគឺមានន័យថាឲ្យពួកខ្ញុំហ្នឹងគ្នា3នាក់ហ្នឹងគឺថាយើងចូលមួយគ្នាថតជាមួយគ្នាហ្នឹងណាប៉ុន្តែដូចជាគេកាន់ឧបករណ៍អីហ្នឹងគេមកថតហ្នឹងទៅហើយកាលកាលកាលពួកកាលខ្ញុំគេថាខ្ញុំអ្នកខាង control ខាង producer control ថាយើងថតអីគ្រប់គ្រងអស់នេះយើងក៏សម្រាប់ចុងក្រោយយើងនេះអឺដាក់អីអីយើងដាក់អីប៉ុន្តែយើងកាលណាយើងកាន់ឧបករណ៍ដែលយើងដូចថាយើងធ្វើឧបករណ៍ណាដែលគេមិនមានយើងអ្នកខាងបញ្ចូលខាងហ្នឹងហើយដូចជំរាបបងអញ្ចឹងហើយគាត់ថាអ្វីអ្វីដែលខ្ញុំធ្វើគឺឥឡូវវាដូចពីមុនវាមិនបានជាចង់ update បងថាពីមុនដូចជនដូចជនជាតិដែលវៀតណាមវៀតណាមនេះវៀតណាមអត់បានគេទេបាទឥឡូវឆ្នាំនេះសម្បូរសម្បូរថាជនជាតិដែលវៀតណាមដែលយើងដែលគេមកឧបត្ថម្ភឲ្យពួកខ្ញុំធ្វើឲ្យវាសម្បូរសម្បូរបូកមកច្រើនតាមនេះហើយដោយសារអីដោយសារដែលគេមើលតាមអឺប៉ុកដែល CFN នឹងដែរពួកឯងគេបានតែតំណមកប៉ុក CFN ហ្នឹងមានន័យថាប៉ុក CFN នេះជួយច្រើនដែរនៅការហៅថា customer ហើយ client របស់ខ្ញុំដែលបានដឹងឮនៅក្នុងការសាក់គេទេទេនេះគេដឹងឮមកពីនឹងឯងប៉ុន្តែនៅការតំណងពីនឹងមកបាទហើយដល់ពេលហ្នឹងក៏ឯងមានឯងអឺពួកខ្ញុំនោះគេអ្នកថតឲ្យអ្នកនិពន្ធបទ play បទចម្រៀងហ្នឹងនឹងគេនិពន្ធទៅហើយគេនិពន្ធហើយហើយគេយើងក៏ចាប់ដើមរោនឹងពិធីថតបទ play ហ្នឹងទាំងអស់គ្នាហើយយើងប៉ុន្តែខ្ញុំហើយយើងអ្នកបច្ចេកទេសធ្វើថត play ហ្នឹងហើយមានអ្នកដែលថាគេគេអាចបញ្ចូលធ្វើជាវីដេអូអីបានមានបាទនឹងមានគេមួយផ្នែកមួយទៀតប៉ុន្តែនៅជាក្រុមហ៊ុនដូចថារបស់ខ្ញុំដែរក្រុមហ៊ុន BOS ហ្នឹងដែរប៉ុន្តែកាលណា BOS នេះវាឥឡូវវាមានន័យថាពាក្យថាសាខាដូចថាយើងទាំងអស់ហ្នឹងមិនមែនខ្ញុំធ្វើទាំងអស់ទេវាគាត់តែនៅក្រុមហ៊ុន BOS ដែរប៉ុន្តែកាលមានដូចថាមានអ្នកផ្សេងគេធ្វើផ្សេងទៀតណាដូចជាវីដេអូហ្នឹងនឹងខ្ញុំមិនមែនអ្នកធ្វើទេហើយវីដេអូដូចជាបញ្ចូលវីដេអូអីខ្ញុំអត់ទេហ្នឹងខ្ញុំកាន់ខ្ញុំខ្ញុំកាន់ថាបញ្ចូលខាងថាខ្ញុំអ្នកខាងទទួលគាត់ចូលអីហើយ បទភ្លេងណាថតបទភ្លេងនិពន្ធបទភ្លេងថតបទភ្លេងឲ្យគេហ្នឹងហើយដូចជាវីដេអូហ្នឹងមានគេអ្នកបញ្ចូលអីផ្សេងហ្នឹងទៅប៉ុន្តែវានៅតែវានៅតែក្រុមហ៊ុនតែមួយបាទក្រុមហ៊ុនតែមួយវាបងអញ្ចឹងឥឡូវវាមានច្រើនបងវាពីមុនពីមុនមុនមកខ្ញុំប្រាប់បងមុនខ្ញុំមានមានតែខ្ញុំតែពីរនាក់ទេមានតែខ្ញុំប៉ុណ្ណេះតែឥឡូវយូរទៅគឺចេះថាមានបងប្អូនយើងដែលមានមិត្តភ័ក្តិដែលអ្នកធ្វើជាមួយខ្ញុំគេមានគេមកចូលគេមកចូលច្រើនគេជួយច្រើនហើយធ្វើច្រើនហើយជាពិសេសអើយម្យ៉ាងទៀតមានជនជាតិជនជាតិគេផ្សេងៗដូចខ្លះអ្នកខ្លះគេយកអត់គេមកខ្លួនគេអញ្ចឹងណាគេនិពន្ធបទខ្លួនគេហើយគេឲ្យយើងធ្វើបទភ្លេងឲ្យគេមានហើយធ្វើបទភ្លេងអ្នកខ្លះមានបទធ្វើបទភ្លេងហើយមានឲ្យគេយើងធ្វើជាវីដេអូឲ្យគេទៀតប៉ុន្តែដូចជាវីដេអូវីដេអូអីហ្នឹងពាក្យច្រើនខ្លះបាទមួយចំនួនដែល customer ខ្លះហើយខ្លះ client ខ្លះគេមានវីដេអូខ្លួនគេបាទមានវីដេអូខ្លួនគេហើយគេផ្ញើវីដេអូឲ្យ clip ឲ្យយើងមកគេផ្ញើ master វីដេអូយើងទៅហើយមានអ្នកដែលអ្នកគ្នាខ្ញុំអ្នកធ្វើទៅហើយធ្វើឲ្យគេបញ្ជូនទៅគាត់ថាពេញចិត្តពេញចិត្តនឹងគេគិតតាមហ្នឹងទៅគេគេធ្វើតទៀតណាអាហ្នឹងមានគេចិត្តឯងពេលចាស់នោះស្រួលរបស់សម័យឥឡូវវាមិនដូចជាមុនទេសម័យឥឡូវមិនដូចថាយើងចាំបាច់ទៅថតតល់ទៅទីកន្លែងណាកន្លែងណាមកទេអាព្រោះសម័យឥឡូវគេសម័យឥឡូវវាសម័យប្រើ software បងប្រើ software ឥឡូវ software គេឥឡូវបើយើងចេះប្រើវាបើយើងចេះប្រើ software វាហ្នឹងមិនបាច់ទេមិនបាច់យើងចាំយើងមកចាំទៅថតអីអើបើយើងយើងចង់យើងមានពេញយើងថតយើងបើយើងនេះគាត់ថាគឺថាបើថាយើងអ្នករស់ស៊ីយើងអ្នកស៊ីរស់ស៊ីតែថាអាខាងអញ្ចឹងអញ្ចឹងយើងយកយើងយកយើងយើងរស់តាមគេហៅថាចំណងគេចាប់បានបងចំណងចាប់បានអឺពួកខ្ញុំអត់មានថាអត់មានជាអ្នកចម្រៀងឬក៏អត់មានអ្នកអីអីចាំថតអី B អី MV អីអត់ទេពួកខ្ញុំអត់ពួកខ្ញុំអត់មានពួកខ្ញុំខាងយើងទេប៉ុន្តែពួកខ្ញុំនេះខាងយើងអ្នកខាង producer យើងអ្នកខាងផលិតនិយាយទៅខាងយើងខាងផលិតកម្មយើងអ្នកខាងផលិតឲ្យគេណាយើងអ្នកខាងផលិតគឺថាបើទីចាប់បានអ្វីយើងធ្វើឲ្យគេទៅយើងបានយើងបានគេច្រើនណាគេច្រើនវាអីគេគេឯងអើមានមួយចំនួនដែលថាអឺខ្លះគេមានរបស់គេធ្វើគេយើងទៅមានខ្លះគេអត់មានគេគេពឹងយើងធ្វើយើងទៅហ្នឹងណាហើយសម័យលោកមិនបាច់ចាំនៅស្រុកអាមេរិកនៅបារាំងអូស្ត្រាលីកាណាដាឬក៏ស្រុកខ្មែរស្រុកយួនស្រុកវៀតណាមឬក៏ស្រុកលាវស្រុកថៃទេស្រុកម៉ាឡេវិញទេសម័យលោកវាឲ្យដល់បងឯងផ្ញើវីដេអូឲ្យច្បាស់មកឲ្យថតឲ្យថតទៅអឺធ្វើឲ្យថត MV កាយវិការមួយនេះថតទៅប៉ុន្តែអឺធ្វើឲ្យត្រមឲ្យត្រង់នឹងចម្រៀងហ្នឹងហើយឲ្យត្រូវបទហ្នឹងហើយមិនយកមកអាហ្នឹងគេអ្នកខាងពួកខ្ញុំហ្នឹងគេអ្នកខាងធ្វើវីដេអូហ្នឹងគេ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 កាត់តគេធ្វើ edit ខ្លួនគេគេគេបញ្ចូលនៅខ្លួនគេអញ្ចឹងហើយយើងផ្ញើឲ្យទៅបើថាយើងពេញចិត្តត្រូវគ្នាយើងភ័យតាមតម្លៃទៅបើថាយើងមិនពេញចិត្តទេគេធ្វើទៀតទៅហ្នឹងហើយព្រោះសម័យឥឡូវគេអឺយឺនលឿនណាបងនិយាយត្រង់ថាពេលជឿនលឿនមកវាវាស្រួលវាស្រួលត្រង់ថាមិនយករឿងមកថតដើរព្រៃដើរផ្សៃទេសម័យសម័យឥឡូវនិយាយចឹងបងហើយគាត់ថាបើយើងបងប្អូនយើងមួយចំនួនខ្លះគេមានផងគេគេអាចដើរថតអីបានវាបែបហ្នឹងយើងប្រើគាត់ថាថា software ហ្នឹងដែលព្រោះឥឡូវ software វាជឿលឿនណាបងជឿលឿន software យ៉ាបងយកយកបងហ្នឹងព្រោះឥឡូវវាអីអីគេធ្វើដល់ពី software ហ្នឹង software ឥឡូវជឿលឿនណាគេអាចធ្វើជារូបអ្វីអ្វីបានបងជំរាបបងចឹងបាទបាទ បាទវិចារលោកបេរតបាន update នឹងរៀបរាប់នឹងក្បោះក្បាយអឺយើងឃើញថាឆ្នាំ2026នេះអឺ AI music ហើយនិង AI video ហ្នឹងជាអឺថា trend ឬក៏អឺដែលភាគច្រើន artist ហើយនិងអ្នកដែលថានិពន្ធផ្សេងផ្សេងទៀតក្រុមហ៊ុនធំៗគេសំដៅទៅនឹងទៅ AI music ហើយ ឥឡូវនេះ platform ល្បីជាងគេគឺសម្រាប់បង្កើត music AI និងវីដេអូហ្នឹងមានច្រើនតើឆ្នាំ2026នេះលោកជឿថា AI បង្កើត AI music និង AI video ហ្នឹងតើវាជួយយើងវាមិនដែរបាទសូមចូលលោកអាចរៀបរាប់បានទេ បាទជំរាបសួរបងអឺអឺសំណួរបងសួររឿងដែលថា AI ប្រកបដែរបងអឺសម័យលោកជឿលឿនឥឡូវវាភាគច្រើនឥឡូវបើយើងគិតទៅព្រឹកតែយើងថា AI នឹងមួយបើយើងស្ដាប់ទៅអឺពាក្យអ្នកខ្លះគេយល់អ្នកខ្លះមួយចំនួនខ្មែរយើងមួយចំនួនថា AI ឯងមិនមែនជារឿងពិតមិនមែនរបស់ពិតបើយើងគិតថាជារបស់ពិតមិនពិតយើងគិតថាឥឡូវយើងគិតមកឧទាហរណ៍ថាបើយើងគិតថាអញ្ចឹងអ្នកដែលថតកុនសម័យនេះកុននៅអាមេរិកកុននៅអឺរ៉ុបក្រោយអីក្រោយអាកុនដូចគេថាកុនដូចថាមាន power មាន satisfy មានអា power អានោះសិត AI ទេបងសិត computer ទេនៅបើយើងគិតណាបើរឿងជាការពិតវាមិនមែនជាពិតទេប៉ុន្តែយើងត្រូវគិតថាដែលរបស់ហ្នឹងអឺ software AI ឬបងនិយាយខ្ញុំយកស្របថាតអនាគតវាអា software AI នឹងទៅធ្វើទៅមុខហើយវាធ្វើឲ្យយើងជួយឲ្យយើងនឹងរីកចម្រើនទៅមុខទៀតរីកចម្រើនមុខទៅចាំបាច់បងមានន័យថាយើងគិតមើលមួយយើងគិតមើលថាអញ្ចេះមួយចំនួនពីភាគច្រើនពេលណាយើងថតកុំឬក៏យើងថតទូថតចម្រៀងបទចម្រៀងមួយយកមានអក្សរវាហ្នឹងពិបាកបងណាមកឃើញអ្នករំតាមថតពិបាកបទរបស់បានមួយយូរប៉ុន្តែឥឡូវនេះឥឡូវនឹងមិនមកអីមកតែ software គេមួយអាចប្រើបានទាំងអស់ហើយគេមិនចាំប្រើមនុស្សទេចង់និយាយចឹងបងមិនចាំប្រើមនុស្សទេប៉ុន្តែគ្រាន់ថាអញ្ចេះគ្រាន់ថាក្នុង AI សម្រាប់ឲ្យមនុស្សយើងដែលមិនចេះប្រើក៏អាចចេះប្រើបានហើយមនុស្សយើងដែលមិនដែលថត studio អាចទៅថត studio ស្ដាប់ខ្លួនឯងបានប៉ុន្តែខណៈពាក្យអ្នកខ្លះអត់ថតយកជាគេហៅថាជាការពិតជាល្អប្រសើរអីដូចគេដូចឯងខាងដូចថាក្រុមហ៊ុនគេដូចឯងវាមិនបានដល់កម្រិតដូចគេទេបើតែយើងអាចថតស្ដាប់ខ្លួនឯងថតជាខ្លួនឯងដាក់ទៅនេះទៅបានអញ្ចឹងណាអានោះវាអាចជួយយើងបានវាថាវាអាចប៉ុន្តែយើងនិយាយថាអឺ software AI នេះវាអាចជួយយើងគ្រប់សពបងជួយឲ្យយើងគ្រប់សពត្រង់ថាដោយមិនមែនថាជាចម្រៀងទេគឺអាចជួយយើងទៅជាថតកុនថត MV ថតអីយើងអាចកាត់តជាមួយ AI បានយើងអាចបញ្ចូលសម្លេងម៉ាក់ណាក៏បានយើងអាចធ្វើអីគ្រប់សពក៏បានហើយយើងអាចធ្វើអ្វីយើងធ្វើវាអ្វីល្អជាងមកគេវាមិនមានទឹកតែសម្លេងអាចធ្វើជារូបបានទេណាហើយប៉ុន្តែវាគាត់តែឲ្យយើងចេះប្រកបឲ្យចេះប្រើ software ជាប្រកបដូចថាយើងប្រើ software មួយណាយើងចេះប្រើ software ប្រកបដូចជាអឺបើយើងចង់បានដែលរូបពិតដូចជារូបពិតដូចជារូបមនុស្សយើងឬក៏ចង់បានសម្លេងពិតដូចជាសម្លេងមនុស្សយើងយើងត្រូវប្រើ software ណាដែលមានគុណភាពខ្ពស់ល្អមានជំរាបបងជាងមានរបៀបខ្ពស់ល្អហើយដែលអា software ណាដែលអាចគេហៅថាគេហៅអា pro software អា professional software សម្រាប់ពួកគេថតកុនថតអីចម្រៀងធំហ្នឹងដូចមិនថាយើងទេបងអឺសូម្បីជាផ្សារទាំងក៏ប្រើ AI ដែរសូម្បីពលរដ្ឋប្រើ AI ដែរឥឡូវខ្ញុំនិយាយមិនក្នុងមុននិយាយដល់ឥឡូវក៏ប្រើ AI ដែរបងឲ្យមើលសំឡេងដូចថាហើយជាពិសេសអូជាមើលសំឡេងដែលពួកគេថតគេប្រើ AI ដូចនេះក៏ប៉ុន្តែយើងស្ដាប់សំឡេងគេអត់ដឹងថាគេប្រើ AI ទេនឹងបើដូចជាសាសអាអាមេរិកយ៉ាងហ្នឹងប៉ុន្តែភាពច្រើនដែលប្រើសម្លេង AI ច្រើនដូចជាជនបទចម្រៀងពួកអីថានៅយើងនៅខ្ញុំនេះដូចថាពួកបទចម្រៀងពួកអាពាក់មកវាប្រើសម្លេង AI ច្រើនណាស់នៅនេះនឹងពួកនឹងបទវាហើយបើពួកអាមេរិកអាគេសវាអត់សូវប្រើប៉ុន្មានទេជួនកាលវាប្រើផងពួកអានឹងវាអានវាពួកវាចូលនេះមកប៉ុន្តែយើងចង់និយាយថាតែហើយបើយើងប្រៀបធៀបនឹងអឺ ប៉ុន្តែគេប្រើមិនជាតែគេហៅថាស្រាប់តែមិនដូចសំឡេង AI ប្រហែលទេអឺមិនដូចសំឡេង AI ទេពួកអាកែមិនប្រើយើងដាក់ទៅមិនដឹងថាសំឡេង AI ផងប៉ុន្តែបើពួកអាកែមកដាក់ទៅដឹងសំឡេង AI មកដល់ទៅដឹងសំឡេង AI ពួកអាហ្នឹងវាជួយចិត្តខៅថាសំឡេងដូច robot អញ្ចឹងគេហៅអាសំឡេងវាអាអាសំឡេងវាដូចជាលេង robot លូតលកលកលដូចលេងដូច robot ហ្នឹងយើងលេង robot វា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 ដាក់ទៅកាលណាយើងដាក់សំឡេងច្រើននឹងគេដឹងថាយើងប្រើ AI ហើយ AI វាមាន AI ច្រើនទៀតបងវាមាន AI ទៀតមាន AI ចង់ថាអាសំឡេង AI សម្រាប់ចូលកុនចូលនេះកុននេះកុនមានច្រើនទៀតវាមិនមែនថានេះវាមានច្រើនហើយហើយបើបងនៅអឺខ្មែរយើងហើយបើនៅខ្មែរយើងបោពួកដែលក្មេងៗដែលពួកអឺក្មេងៗដែលរ៉ាប់វាលេងវាជាងរ៉ាប់អីហ្នឹងសម្បូរប្រើ AI ហើយ AI ហ្នឹងវាដាក់ទៅសំឡេងហ្នឹងវាដូចជាស្ដាប់ទៅសំឡេង AI ហ្មងគាត់បើសិនជាបាទហ្នឹងបើយើងអត់តន់យកអត់តន់ចេះប្រើអត់តន់ចេះប្រើដែលសំឡេងពិតណាគេខ្លះគេប្រើសំឡេង AI ដែរប៉ុន្តែស្ដាប់ទៅសំឡេងពិតហ្មងគេដាក់សំឡេងរ៉ាប់ដែរសំឡេងពិតប៉ុន្តែបើយើងខ្លះយើងដាក់ AI ក្រោមពេកវាទៅជាមិនមែនសំឡេងយើងបងមិនមែនសំឡេងយើងវាទៅជាសំឡេងរបស់អស់ហើយហើយដល់ពេលកាលណាយើងយកមកយើងទៅលេង show concert ឬលេងបើក show ដល់ថ្ងៃណាមួយអាសំឡេងយើងនឹងសំឡេងក្នុងអាអាអាកាសែតអាក្នុងអាអាវីដេអូយើងនឹងខុសគ្នាខុសគ្នាដូចមេឃដែរខុសគ្នាដូចមេឃដែរអញ្ចឹងបានគេថាដល់ពេលគេគេចេះឆ្ងល់ទៅគេដឹងថាយើងប្រើ AI ច្រើន AI វាវាវាដូចជាអនាគតនោះវាច្បាស់មុខហើយដូចបងនិយាយមិនខុសទេថាអាសំឡេង AI អាចប្រើមិនចប់ឥឡូវហើយទីជានឹងគេទីជាបើតាមខ្ញុំគិតមើលតាមមើលមើលតាមគេនេះពួក software ដែលខ្ញុំទិញមកអត់ដែលខ្ញុំទិញមកប្រើហ្នឹងគេថាទីជានឹងគេគេអាចនិយាយថារូបជាមនុស្សរូបជាមនុស្ស AI គេគេគេធ្វើជាមនុស្ស AI ហ្នឹងអាចជាលេងលេងជា music លេងភ្លេងឧបករណ៍បានឧបករណ៍ថាជា voice score លេង guitar លេង bass អីច្រៀងបានឆ្លងកាត់លេងនៅលើឆាកទេទៀតបាទប៉ុន្តែជាមនុស្ស AI ទេបន្តិចទៀតអានោះវាទៀតវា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  concert វាមាន concert AI concert ទីដែលគេមាន concert AI ហើយមិនដឹងតាមបទទៅគេទៀតបងទីទៀតវាមានថាវាមានលេងអឺច្បុះទៅមុខយ៉ាងហើយហើយបានថាប៉ុន្តែដូចដោយប្រាប់បងបើថាអសវាហ្នឹងបើយើងចេះប្រើវាយើងចេះប្រើវាវាជួយយើងច្រើនណាស់ប៉ុន្តែឲ្យយើងចេះប្រើឲ្យឲ្យពិតប្រាកដវាជួយយើងច្រើនហើយវាវាអាចធ្វើឲ្យយើងទោះបីថាសំឡេងអាពួកដែលសំឡេងដែលយ៉ាងដូច concert ហ្នឹងបងបុគ្គលិក concert ឲ្យសងៃហ្នឹងវាមិនដូចមុនទេដូចជាអា concert មុនឥឡូវមាន AI ទេដូចអា effect ជួយចម្រៀងជួយ play អីមាន AI ប៉ុន្តែយើងអាចប្រើអា effect ហ្នឹងយើងអាចប្រើដុំហ្នឹងអាចជួយ concert បានជួយឲ្យ concert ឲ្យយើងនឹងវាអាចជួយសេរីយើងបានហើយវាអាចជួយហុកវាអាចជួយឲ្យសេរីយើងវាទៅជាល្អបាននឹងវាអាចវាឲ្យតែយើងចេះប្រើ program ហ្នឹងចេះប្រើ program software ហ្នឹងវាអាចជួយយើងបានអាយើងមិនចាំដល់ទៅអង្គុយអីចំណាយពេលវេលាច្រើនទៅ set up ទៅ mix អា concert ហ្នឹងទេយកយើងយើងយើងដាក់ចូលអា software ហ្នឹងទៅ software បើយើងយើងប្រើយើងទៅប្រើ laptop ប្រើ computer ប្រើ laptop នេះដាក់ចូលវាទៅហើយយើង set up វាទៅយើងវាយវាទៅយើងឲ្យយើងទៅហុំឋានប្រមាណប្រមាណប្រមាណហើយឲ្យដល់ប្រមាណប្រមាណយើងដាក់ចូលវាទៅដាក់ឲ្យយើងវាវាក្រែកឲ្យយើងវាក្រែកជាវានឹងវា set up វា set up house stage ហ្នឹង sound stage ឲ្យយើងហ្មងតើតែយើងឲ្យចេញមកច្បាស់ត្រង់ជាច្បាស់ដូចថាវាមិនខុសគ្នាក្នុងអារៀងយើងថតក្នុងក្នុងខ្សែទេហ្នឹងវាមិនខុសគ្នាទេបាទអាហ្នឹងសំឥឡូវច្រើនណាវានិយាយទៅវាវាវាជួយច្រើនបងតែបងយើងទៅតែជួយច្រើនណាស់នឹងសម្រាប់យើងបាទនិយាយបងយើងបង បាទបាទល្អមែនតើបាទយើងឃើញថាជួយយើងច្រើនថាអ្នកណាគេដែលថាបងប្អូនយើងក៏មានថាសិទ្ធបង្កើត ខ្លួនឯងបានមកពីពីដើមយើងឃើញថាមានត្រូវត្រូវការ studio ត្រូវការកន្លែងធំធំត្រូវការគ្រឿងច្រើនដើម្បីយើងរៀបចំបង្កើតចម្រៀងបង្កើតវីដេអូឥឡូវអឺភាគច្រើនអឺធម្មតាមនុស្សម្នាក់ឯងឬក៏ពីរនាក់ក៏អាចបង្កើតអឺប្រើ AI បង្កើតចម្រៀងបានបង្កើត music បានដែរហើយយើងឃើញថាអឺបានភាសាអង់គ្លេសតែភាសាខ្មែរយើងឃើញថាយើងឃើញថាអត់សូវអឺអត់បាន update ទេអត់សូវច្បាស់ដូចយើងបង្កើតចម្រៀងខ្មែរទៅវាយអក្សរចូលទៅច្រៀងមកដល់អត់សូវច្បាស់ដូចតែខ្វះអឺអាគេហៅភាសា training តែថា training ដល់អត់បានគ្រប់គ្រាន់ឬមិនលោកយល់ខាងហ្នឹងណាខាងថាចម្រៀងខ្មែរយើងជាទៅវាច្រៀងមកអត់ច្បាស់អត់បានថាមិនទាន់ update ច្បាស់ដូចចម្រៀងអង់គ្លេសលោកយល់មិនដែរបាទ តែបើបើចំពោះបងនិយាយថារឿង AI ដែលភាសាខ្មែរយើងដែលអ្វីទៅឲ្យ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 ជាងនៅជំនាញ AI ហ្នឹងវាចេះបងបើតាមបើបើតាមដែលខ្ញុំគេហៅថាមានបច្ចេកទេសធ្វើខាងហ្នឹងហើយទៅតាមដែលដែលខ្ញុំសឹកយើងសួរដែលអា software ដែលខ្ញុំធ្វើហ្នឹងអឺពួក software ខ្ញុំធ្វើដែល software ធ្វើខ្ញុំធ្វើអា software ពួកដែលថាហើយ software ដែលខាងពួកថតកុំទៅអីហ្នឹងវាថាមកពីអឺអឺហៅលេខខ្មែរយើងអត់ update អីទេណាដូចភាសាខ្មែរយើងអត់ចូលក្នុងអាហៅអាសំណុំ update ទៅឲ្យទៅឲ្យកន្លែង software គេដូច្នេះគេដឹងគេដឹងថាអីហើយទីមួយសំឡេងទៀតវាសំឡេងដែលសំឡេងភាសាខ្មែរយើងវាវាអត់មានសំឡេងអាណាមួយដែលអត់ច្បាស់ពិតប្រាកដទីមួយវាថាសម័យឥឡូវនៅប្រទេសខ្មែរយើងសម្បូរសម្បូរសម្បូរអ្នកនិយាយទៅសម្បូរនិយាយទៅណាបងដូចថាសម្បូរនិយាយបឡាំបឡាំនៅទៅតាមដែលតាមដែលពួកនោះថាវាអត់មានអ្នកណានិយាយថាភាសាអីឲ្យឲ្យឲ្យពុតឲ្យច្បាស់ថាពុតទៅ AI បើកាលណាយើងនិយាយយើងនិយាយយើងភាសានិយាយយើងនិយាយភាសាឥណ្ឌូនៅក្នុង AI ហ្នឹងវាចេញមកឥណ្ឌូណាវាចេញមកឥណ្ឌូណាហើយប៉ុន្តែហើយទូអក្សរគោរពនៅខ្មែរយើងវាអត់មាន software ហ្នឹងវាអត់មាន update ជាមួយនឹងគេហៅថាអាជើងជួយជាអ្នកអាអាអកុសលអ្វីហ្នឹងវាវាវាអត់ចូល update ជាមួយអា software នៃពួកអីគេធ្វើហ្នឹងពីព្រោះវាខ្មែរខ្មែរយើងគឺថាវាអត់មានដែលក៏តំណែងតំណងគេហៅតំណែងតំណងតំណែងតំណង community តំណែងគេហៅថាការ communication ចំពោះ software ខ្មែរខ្មែរយើងនឹងចំពោះទៅកាន់ពួកគេហ្នឹងវាអត់តំណែងតំណងគេវាបានគេហៅថាវាមិនបានដូចដូចសាសគេដទៃដូចជាដូចជាសាសគេដទៃដូចជាអឺវៀតណាមដូចជាថៃដូចអីគេច្បាស់មកពីអីមកពីគេគេហៅថាកន្លែងគេមានគេហៅ communication ហ្នឹងអា software គេហ្នឹងគេមានក្រុមហ៊ុនគេហ្នឹងក្រុមហ៊ុន software គេហ្នឹងណាគេមានថាដូចពួកនិយាយចង់យើងមិនមែនថាយើងទៅសើពួកគេទេហ្នឹងយើងថាគេគេគេជឿលឿនជាងយើងនិយាយនិយាយនិយាយរឿងបងដូចថាដូចថាគេអាកន្លែង អា communication ហ្នឹងគេតាក់ទងនឹងអ្នកនោះគេហ្នឹងគេបញ្ចូលទៅគេ update គេ update ឲ្យពួកអ្នកធ្វើហ្នឹងអ្នកដែល software ហ្នឹងគ្រប់ពេលវេលាហើយចុះបើយើងយើងមានអ្នក update ឲ្យគឺគេបងនេះតើប្រទេសយើងមានអ្នក update ភាសាយើងមានអ្នក update អត់មានទេពីព្រោះអីយើងដឹងថាអ្នកណាមួយដែលចេះបង្កើតនៅភាសាហ្នឹងតាមពុតដែលខ្មែរយើងដាក់ក្នុងភាសាវ័យអក្សរវ័យអក្សរអង់គ្លេសដាក់ជើងវ័យអក្សរអង់គ្លេសដាក់ជើងឲ្យឲ្យឲ្យគេទៅបកប្រែជាភាសាខ្មែរហ្នឹងព្រោះអីបើឡបងគិតមើលថាត្រង់នេះបើកាលណាយើងវ័យជាភាសាអង់អង់គ្លេសចូលទៅវាបកប្រែមកយើងមិនដឹងដែរពីព្រោះភាសាយើងហ្នឹងភាសាអង់គ្លេសវាអត់វាវានិយាយច្បាស់ដូចខ្មែរដូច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 ពាក្យអក្សរថាយើងយើងគេថាថាទៅមួយចុះតែយើងវាយអក្សរទៅទៅមិនអង់គ្លេសអត់ច្បាស់ថាពាក្យទៅហ្នឹងណាបើយើងវាយទៅវាទៅទៀតទៅណាវាតោតោទៅតោហើយយើងវាយវាវានិយាយថាពាក្យកន្លែងខ្លះវាអត់ច្បាស់ទេត្រង់អីត្រង់ថាយើងអ្នកដែលយើងនៅខ្វះនឹងខ្វះត្រង់ថាបច្ចេកទេសអ្នក communication អ្នកដែលហៅថាទំនាក់ទំនងទំនាក់ទំនងហើយអ្នកអ្នកអាអក្សរសាស្ត្រដែលអ្នកកាន់ខាងដែលអឺខាងអក្សរសាស្ត្រខាងខ្មែរយើងទំនាក់ទំនងខាង software គេហ្នឹងយើងត្រូវតែទំនាក់ទំនងមួយគេហើយត្រូវគេឲ្យគេ update ប៉ុន្តែយើងនឹងតាក់ទងឲ្យអ្នកដឹងយើងយើងទៅមិនដឹងថានៅស្រុកខ្មែរនឹងមិនដឹងជាមានអ្នកណាមួយសាស្ត្រាចារ្យណាមួយ ដែលទំនាក់ទំនងមួយគេកើតយើងអត់ដឹងពួកខ្ញុំមិនដឹងដែរពួកអីប៉ុន្តែបើប្រទេសគេផ្សេងផ្សេងផ្សេងគេមានបងគេមានពួកប្រទេសអនុគេមាន software រួចហើយណាបងក៏មើលប្រទេសវៀតណាមគេមាន software ចេញមកជាអក្សរវៀតណាមមកណាហើយប្រទេសថៃគេមានក្រុមហ៊ុនគេចេញចេញទៅ software គេភាសាថៃតែម្ដងទោះថាតើនៅប្រទេសខ្មែរយើងមាន software ណាចេញជាអក្សរខ្មែរទេអត់ទេប្រើសិទ្ធិភាសាគេដទៃទាំងអស់ប្រើសិទ្ធិភាសាអង់គ្លេសភាសាបារាំងហើយទៅបកប្រែទៅជាភាសាខ្មែរនិយាយមើលទាំងអញ្ចឹងបងដូចថាវាថាអាការជឿនលឿនវាយើងវានៅនៅយើងនៅតាមក្រោយគេការជឿនលឿនយកតាមយកតាមអានធ្វើទៅមុខគេប៉ុន្តែខ្ញុំឃើញថាខ្មែរយើងនឹងអាចតំណតំណងគេជាមួយក្រុមហ៊ុន software គេហ្នឹងនឹងអាច update នៅអ្វីៗដែលគេចាំបាននៅអ្វីដែលដែលយើងឲ្យថាក្រុមហ៊ុនខ្ញុំយកទៅនឹងមិនដឹងជាក្រុមនៅនៅស្រុកខ្មែរមានក្រុមហ៊ុន software ខ្លួនឯងអត់ខ្ញុំដឹងអត់ដឹងទេពូអត់ដឹងទេពូឲ្យយកដឹងថាក្រុមហ៊ុននៅស្រុកខ្មែរយើងគេថាមានក្រុមហ៊ុនដែលថាអឺ software សម្រាប់ទុក update ឲ្យអ្នកផ្សេងផ្សេងគេជួគេគេគេ update ឲ្យយើងណាយកខ្ញុំដឹងដូច្នេះប៉ុន្តែបើខ្ញុំខ្ញុំខ្ញុំដឹងថាបើអឺសាសគេដទៃមានដូចជាម៉ាឡេឥណ្ឌូនេស្យ៉ាវៀតណាមអីថៃគេមានគេមានក្រុមហ៊ុនគេនឹងមកអញ្ចឹងណាប៉ុន្តែអានោះគឺភាសារបស់ខ្មែរយើងមួយខ្ញុំអត់ដឹងខ្ញុំមិនដឹងដែរប៉ុន្តែចំហ្នឹងឯងមកថាអ្វីក៏ដោយនេះជាការ update បង update ប៉ុន្តែបើយើងយើងនៅខ្វះការ communication អាគេហៅ communication ខ្មែរយើងហៅថាខ្វះការតំណតំណងក្រុមហ៊ុនមួយក្រុមហ៊ុនមួយជាពិសេសខ្មែរយើងខ្វះការតំណងក្រុមហ៊ុន update ភាសាខ្មែរទៅឲ្យគេឲ្យខ្វះអាអាហើយសប្តាហ៍យើងធ្វើនោះគឺយើងធ្វើដោយសារយើងវាយភាសាជាអង់គ្លេសយើងវាយភាសាអង់គ្លេសទៅដាក់ក្នុងនឹងឲ្យគេដូច្នេះហើយកាលណាវាយយើងវាយភាសាអង់គ្លេសវាទៅយើងដើទេបងទៅយើងដើហើយបកទៅមើលឥឡូវបកទៅមើលថាលោកជំនាញខ្មែរយើងមួយជំនាញខ្មែរយើងយើងវាយជាភាសាអង់គ្លេសដាក់ក្នុងឲ្យឲ្យឲ្យ AI ជាឲ្យយើងវាទៅជាដើទេបងទៅជាដើហ្នឹងវាកន្លែងខ្លះអត់ស្បានណាហើយបកជំនាញខ្មែរយើងមួយយើងវាយភាសាអង់គ្លេសមកបកប្រែជាអង់គ្លេសវាដើដូចគ្នាបងដើដូចគ្នាជំនាញខ្មែរយើងមកមកមកបកបកប្រែមកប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 ្រែមកជាភាសាអង់គ្លេសដើដូចគ្នាមកអីមកពីភាសាអង់គ្លេសវាមិនដូចជាភាសាខ្មែរទេពាក្យអ្វីដែលយើងអ្វីយើងវាយយើងយើងវាយយើង translate ហ្នឹងវាទៅជាភាសាដើមចឹងហើយនៅទី1ហើយពាក្យដែលយើងនិយាយហ្នឹងទោះបីយើងយើងច្រៀងយើងជាភាសាយើងជាភាសាអខ្មែរមែនក៏តែយើងឲ្យគេតែទៅភាសាអង់គ្លេសវាទៅជាដើនេះមកដើពីព្រោះអ្នកជំនាញខ្មែរយើងនៅស្រុកខ្មែរនេះខ្លះជាអត់ច្បាស់ទេច្រៀងគេហៅថាច្រៀងមិនចំជាអក្សរអក្សររបស់ខ្មែរមិនចំជាភាសាសមិនមិនចំជាភាសាខ្មែរជាទៅជាដើចុះបើយើងយើងយើងច្រៀងខ្លួនយើងជាភាសាដើទៅហើយដល់យើងទៅឲ្យវាយឲ្យទៅបកប្រែជាភាសាអង់គ្លេសវាដើដូចគ្នាអានោះវាចឹងបងវាថាវាវាវាខុសគ្នាហ្នឹងហើយវាវាវាបែកវាទៅវាវាបាក់វាថាអឺខ្មែរយើងនៅអឺបើខ្ញុំគិតខ្ញុំគិតទៅវាថាសំឡេងភាសាខ្មែរយើងនៅស្រុកខ្មែរហ្នឹងកូនជាកូកូនដើអដែលយើងវាយភាសាជំរាបខ្មែរយើងទៅភាសាអង់គ្លេសឲ្យគេបកប្រែហើយយើងវាយអត់ចំជាភាសាខ្មែរហើយវាដល់គេបកប្រែទៅគឺទៅជាដើមតែដើមដើមហ្នឹងឯងនៅជំរាបបងចឹងបងណាបាទ បាទអរគុណច្រើនលោកបេរ៉តដែលបានរៀបរាប់ដល់ខ្វះក្បាយហើយនឹងពន្យល់បងប្អូននឹងពីរឿង AI music ហើយនឹងបាទវីដេអូវាតាមក៏ពិតកន្លែងប្រទេសខ្លះ AI ហ្នឹងវាអត់តន់ជឿនលឿនដល់កំណត់ណាអញ្ចឹងវាត្រូវការ update ត្រូវការអឺចាំមើលខ្លំមើលប្រហែលឆ្នាំនេះឬឆ្នាំក្រោយចាំមើលវា update ឲ្យយើងអាចឲ្យមានពិធីជាងច្បាស់ឬក៏សម្លេងល្អភាសាយើងឲ្យច្បាស់ល្អជាងពីឥឡូវនេះឥឡូវយើងបែររំបងប្អូនយើងតាក់ទងនឹង update ខាងលោកខាង sound engineer ហ្នឹងតើលោកឆ្នាំនេះមាន schedule មិនដែរបាទ schedule មានប្រហែលរៀបចំប្រហែលកន្លែងដែរឬក៏ contract ហ្នឹងមានតទៅមុខទៀតឬមិនណាសូមអញ្ជើញលោកសង្ខេបតិចបាទ បាទនិយាយរឿងការដែលខ្ញុំដាក់សោមានដែរបង ដោយសារយើងខ្ញុំដាក់តាម casino ដល់ casino ដែរបងអឺដល់ថ្ងៃដាក់គេអញ្ចឹងទៅហើយអត់មានអីជាការអីខុសប្លែកទេក៏ប៉ុន្តែប៉ុន្តែរាល់ឆ្នាំខ្ញុំដាក់ឲ្យពួកជនជាតិម៉ុងហ្នឹងគឺរាល់ឆ្នាំបាទអឺ New Year គេហ្នឹងហើយ New Year ពួកម៉ុងហ្នឹងគេអឺធម្មតាមានតែ New Year ម៉ុងមួយនេះអាចចូលចូលច្រើនគេចូលរាប់ខែតែម្ដងបងម៉ុងវាចាប់ New Year ម៉ុងចាប់ដើមពីខែ10ទៅណារហូតដល់ខែចុងខែ12បានចប់3ខែរំលង3ខែគឺ New Year គេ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 ហៅថាគេ celebrate New Year គេរបូតណាបងគេ celebrate New Year គេរបូតនឹងនឹងពួកម៉ុងហើយក៏ប៉ុន្តែវាគេធ្វើខុសកន្លែងគ្នាបងវាខុសកន្លែងគ្នាណាបានជាពួកខ្ញុំខ្ញុំខ្ញុំសួរពួកដែលជនជាតិម៉ុងសាហេតុបានតែឯង New Year ដល់3ខែម្ល៉េះគេថាគេធ្វើចឹងដើម្បីគឺដើម្បីឲ្យថាឲ្យឲ្យគ្រប់កន្លែងធ្វើខុសៗគ្នាដើម្បីឲ្យមានមនុស្សទៅហើយគេដើម្បីឲ្យឲ្យថាបើយើងគេថាបើធ្វើថ្ងៃចង់គ្នាពេកចង់គ្នានឹងមនុស្សអត់ទៅមនុស្សទៅតែកន្លែងមនុស្សតិចមនុស្សតិចវាអត់មានមនុស្សទៅច្រើនទេហើយនេះបានគេធ្វើខុសៗគ្នាថាចេះគេដាក់ដូចយាទៅគេដាក់គេដាក់ថ្ងៃគេធ្វើដូចក្នុងប្រទេសដូចក្នុងរដ្ឋណានៅក្នុងកន្លែងតំបន់ណាធ្វើថ្ងៃនេះទៅអត់តំបន់ណាធ្វើខែនេះទៅអានឹងវាដាក់ថ្ងៃបាទក្នុងមួយឆ្នាំមួយឆ្នាំនោះក្នុងពីខែ10ដល់ខែ12ចុងខែរហូតដល់ខែចុងខែ12ហ្នឹងអាហ្នឹងគឺឲ្យថាខ្ញុំបានឲ្យពួកខ្ញុំបានខ្ញុំបានដាក់ឲ្យពួកជនជាតិមកបាទជាតិមកអាហ្នឹងវាជាប្រចាំរាល់ខែរាល់ឆ្នាំបងជាចាំរាល់ខែរាល់ឆ្នាំហើយប៉ុន្តែវាកាន់តែចេះវាកាន់ថាស៊ីសងនឹងកន្លែងគេឲ្យខ្ញុំទៅកន្លែងខ្ញុំប៉ុន្តែមិនខ្ញុំមិនដឹងទៅចាំចាំខ្លះខ្ញុំទៅខាងនោះទៅតែចាំចាស់ខ្ញុំខ្លះខ្ញុំទៅខាងនេះទៅហើយស៊ីសង community community មកណាហើយ community មកដែល sponsor ពួកខ្ញុំហ្នឹងអាហ្នឹងគេគេឲ្យគេដែលឲ្យខ្ញុំទៅថាទៅកន្លែងណាកន្លែងណាហ្នឹងប៉ុន្តែដូចខ្ញុំថារាល់ឆ្នាំចឹងគឺថាអើយពីខែ10ដល់ខែ12ហ្នឹង community មកគឺដល់ខ្ញុំនឹងដាក់ឲ្យគេថាប្រចាំខែប្រចាំឆ្នាំហ្នឹងហើយមានហើយពួកមកនៅ community គេនៅអីទីក្រុងអាមេរិកអាមេរិកអេនឌីដាប្លាស់ហ្នឹងអាហ្នឹងគេគេគេធំជាងគេទីក្រុងនៅរដ្ឋហ្នឹងឯងគេធំជាងគេដូច្នេះអាហ្នឹងឯងបើថាអាហ្នឹងមានដូចចាបើយើងទៅរកឆ្នាំចំពោះមកថាដូចជា contract ដែរបើរកឆ្នាំបាទមល3ខែពីខែ10ខែចុងខែដល់ខែដល់ខែ12ចុងចុងឆ្នាំដល់ចុងខែ12ហើយបើជាការឲ្យការតាមកាសឡូនគឺអត់អត់អត់អីជាផ្លែទេបងជានៅការជាការធម្មតាជាការធម្មតានៅជាការដែលអើយដដែលបាទរបស់ថានៅដដែលអត់អត់មានផ្លែទេហើយមិនខុសទេសម្រាប់បងចឹងហើយខ្ញុំយ៉ាងទៀតហើយប៉ុន្តែថាខ្ញុំវាបានតែដូចថាហើយសាសសាសគេអីដតីហើយណាហើយដូចជំរាបបងចឹងថាហើយដំបូងពួកដែលសាសសាសគេដតីគេជួយថាចូលជ្រែងហើយគេជួយឧបត្ថម្ភខ្ញុំហើយអឺមកថាមករកថាជួបខ្ញុំហ្នឹងហើយខ្ញុំរកស៊ីបានសាសគេអីហើយសាសគេផ្សេងៗមកជួយឧបត្ថម្ភខ្ញុំដែរប៉ុន្តែចំពោះដែលហើយដូចជាប្រាប់បងដែរជាអាវីដេអូមុនមុនចឹងថាបើសិនជាបើសាក់ខ្មែររបស់យើងខ្ញុំមិនដែលមិនដែលបានទេព្រោះមិនដែលបានថាបងប្អូនយើងមកមកជួលឬមកជួយអីទេព្រោះអីបើភាគច្រើនភាគច្រើនគេមានក្នុងគេទៅហើយភាគច្រើនទៀតភាគច្រើនទៀតគេគេខលមកជួលដែរក៏ប៉ុន្តែវាវាតែយៈត្រង់នេះត្រង់ថាយៈត្រង់នេះត្រង់ថាខាងការគេហៅការជួលការជួលឬការបងប្អូនខ្មែរយើងត្រូវការថោកខ្ញុំវាមិនអាចយកថោកបានបាទខ្ញុំមិនអាចយកថោកបានទេព្រោះអីសម័យនោះវាវាឡើងថ្លៃហើយហើយណាមួយហើយការគុណភាពរបស់យើងធ្វើហើយរបស់យើងទិញក៏អស់លុយច្រើនហើយយើងប្រើកម្លាំងហើយយើងប្រើតម្រេះហើយយើងប្រើអ្វីៗដែលយើងធ្វើបានហើយគុណភាពយើងប្រើគុណភាពហើយយើងមានអ្វីៗចាំត្រូវផងយើងហើយដល់ពេលយើងយើងអាចយកថោកបានទេបងហើយដូច្នេះភាគច្រើនបងប្អូនជាបងប្អូន ខ្មែរយើងនៅសហរដ្ឋអាមេរិកគេមិនសូវថាមិនសូវបានទេខ្ញុំសូវតែបានទេពួកខ្ញុំជាប្រាប់បងមុនអាសាមមុនខ្ញុំមានតែបងអូនមួយដល់អូនបានអូនបានខូចប្រជាជនបជិតមួយឆ្នាំជាងហ្នឹងមានអូនមួយបានអូនមួយយូរជួនកាលកាត់ដែលគ្នាមិនបានស្លាប់មានតែបានខូចមានតែមានអូនមួយទេដែលដែលហ៊ានជួលជួលខ្ញុំដែលហ៊ានជួលខ្ញុំហើយมันអាចមិនដែលតស្លាយប៉ុន្តែខ្ញុំថាបណ្ណាគឺមិនហ្នឹងហើយហើយបើគេហ៊ានជួលនឹងគេគេបុកអាប់ដេតឲ្យខ្ញុំទៅពេលដែលបុកខ្ញុំទេណាបងតែបើគេមិនហ៊ានជួលទេអាហ្នឹងអាហ្នឹងក៏គេថាអត់ទេប៉ុន្តែពេលតែអូនរបស់សិនខំនោះគឺគេជួលខ្ញុំប៉ុន្តែហើយមិនដែលថាតស្លាយទៅអីទេហ្នឹងចឹងនិយាយចឹងហើយហើយប៉ុន្តែអើឥឡូវអូនក៏ខូចបាត់ទៅហើយដូចនិយាយរបស់បងចឹងគាត់ថាអាខុសមួយចឹងសម្បូរគេអ្នកដែលសាក់គេដទៃច្រើនហ្នឹងហើយសាក់គេដទៃច្រើនហ្នឹងតាមកាស៊ីណូតាមកាស៊ីណូគេខ្ញុំគេចេះជួយឧបត្ថម្ភណាគេជួយឧបត្ថម្ភឲ្យហើយតាមឲ្យ sponsor គេជួយឧបត្ថម្ភខ្ញុំគេជួយរកកន្លែងខ្ញុំណាអប sponsor ដែលខ្ញុំដូចជាគឺជាពួកម៉ងពួកអីដែលគេជួយជុំជ័យខ្ញុំហ្នឹងអាហ្នឹងគេជួយ sponsor ខ្ញុំដែលចឹងខ្ញុំអាចមានកម្រៃមកតាមនឹងឯងដូចជាពួកដែលខ្ញុំថតពួកខ្ញុំដែលថតដែល music ថត play ចុចឲ្យជំនាញហ្នឹងក៏ sponsor គេជួយរកដែរបាទគេជួយរក customer ដែរគេជួយរកអីឲ្យយើងដែរហើយគេដាក់តាម website គេយើងទៅហើយគេដាក់តាមอะไรហើយប៉ុក website គេទៅតាមដូចថា website នេះដូចជា Apple iTunes ឬអីគេដាក់តាមជាយ៉ាងគេគេអ្នកលក់ដូរតាមឬគេខ្ញុំអត់ដែរយើងគាត់ថាដូចជាយើងទឹកចិត្តយើងតែធ្វើការគេអញ្ចឹងគេប្រាប់បងអញ្ចឹងហើយដូចជាអ្វីៗហ្នឹងគេប្រាប់បងយើងថានឹងជាការលើកការកំថាបងដូចអត់មានការខុសប្លែកវាដូចជាមុនបាទបាទអរគុណច្រើនលោកបៃបរកដែលបានបាទជួយអាប់ដេតនិង sound engineer របស់លោកតើជាដល់ពេលវេលាយើងខើចមែនតើឥឡូវយើងជាចុងក្រោយតើលោកមានគម្រោងការមកលេងប្រទេសអូស្ត្រាលីទេបាទហើយជាចុងក្រោយសូមលោកជួយបាទបន្ថែមចុងក្រោយបាទសូមអរគុណបាទជំរាបសួរបងដូចជំរាបសួរហើយជំរាបសួរបងប្អូនយើងអស់គ្នានៅប៉ុស្តិ៍ CBN ឬក៏បងប្អូនយើងនៅប្រទេសនេះនៅជាពិសេសបងប្អូនយើងនៅអូស្ត្រាលីបារាំងហ្នឹងមកបែកខាងហ្នឹងហើយបានជាសួរខ្ញុំដែរថាចង់ខ្ញុំទៅលេងនៅខាងហ្នឹងម្ដងដូចជាបងខ្ញុំថាទៀតបើថាខ្ញុំនិយាយទៅគោដែរដែរក៏មិនតែថាវាចិត្តចង់ចិត្តចង់ចិត្តចង់បងហើយប៉ុន្តែវាចាំមើលការពេលវេលាសិននឹងឲ្យមកពេលវេលាឲ្យឲ្យទៅណាបងបើថាពេលវេលាឲ្យទៅព្រោះខ្ញុំគិតទៅប្រាប់បងតាមហ្នឹងប្រាប់បងប្អូនយើងតាមហ្នឹងទៅតែឡើងថាឲ្យចំឲ្យចំណឹងតាមបងប្អូនយើងតាមតាមបងសិហ្នឹងដើម្បីថាទៅជួយបងប្អូនយើងម្ដងហើយបងប្អូនយើងទន្ទិញចាំចង់ជួបចង់ចង់ឃើញហ្នឹងក៏អាហ្នឹងបានថាខ្ញុំសង្ឃឹមថាឲ្យចំណឹងឆាប់ឆាប់សម្រាប់បងប្អូនយើងហើយហើយទីមួយខ្ញុំក៏មិនទាន់បានធ្វើជាប៉ាសពតនៅឡើយទេព្រោះប៉ាសពតទៅព្រោះប៉ាសពតមុនតែបាត់ហើយដាច់ប៉ាសពតចូលមុនដាច់ហើយបងដាច់ហើយវា10ឆ្នាំហើយដាច់ហើយឥឡូវកំពុងធ្វើប៉ាសពតប៉ាសពតខ្ញុំកំពុងធ្វើដែលប៉ាសពតឆ្លងប្រទេសហ្នឹងខ្ញុំកំពុងធ្វើអត់បានមកទេបងតែធ្លាក់មកទេចាំមើលប៉ាសពតធ្លាក់មកសិនហើយខ្ញុំអានឲ្យចំណឹងបងក្រោយថាអើយចំណឹងវីដេអូក្រោយថាតើខ្ញុំអាចមានខែណាឬក៏ឆ្នាំក្រោយខ្ញុំអាចបានទៅប៉ុន្តែគឺខ្ញុំអាចចង់ឲ្យចំណឹងវីដេអូមកនៅវីដេអូក្រោយហើយម្យ៉ាងវិញទៀតខ្ញុំដូចប្រាប់បងថាហើយជាទីបញ្ចប់ហ្នឹងខ្ញុំក៏ចិត្តត្រេកអរដែរហើយក៏ជូនពរដល់បងប្អូនយើងដែលរស់នៅនៅសហរដ្ឋនៅសហរដ្ឋដីនៅអូស្ត្រាលីបារាំងកាណាដានៅស្រុកខ្មែរក្តីដែលបានជួយឧបត្ថម្ភដែលនៅជួយឧបត្ថម្ភឲ្យជួយលើកស្ទួយនៅដែលពួកខ្ញុំនោះឲ្យមានដែលថាបានគេស្គាល់គេដឹងឲ្យជួយអរគុណច្រើនដែលហើយ sponsor ទាំងអស់បានជួយឧបត្ថម្ភនៅខ្ញុំដែរបាទហើយឥឡូវនោះវា ពួកខ្ញុំសម្បូរ customer ហើយសម្បូរខ្លាញ់ច្រើននៅដែលបទចម្រៀងបានមកហ្នឹងប៉ុន្តែបទចម្រៀងច្រើនណាស់ដែលមិនតាន់ធ្វើគេហើយមិនតាន់ថតគេហើយគឺមាន customer ហើយហើយខ្លាញ់ច្រើនដែលជួយមកហើយជួយមក support ណាជួយមក support ពួកខ្ញុំខ្ញុំអរគុណច្រើនហើយសង្ឃឹមថាដែលពួកខ្ញុំហើយហើយតទៅមុខទៅបងប្អូនយើងនឹងមានពួកខ្ញុំនឹងមានដែលសង្ឃឹមថាហើយមានបងប្អូនយើងបន្តទៀតនឹងជួយឧបត្ថម្ភថែមទៀតបាទថែមទៀតដល់នៅពួកពួកខ្ញុំនឹងហើយជម្រាបថាហើយជាទីបញ្ចប់ជម្រាបថាបងប្អូនជាការរំលឹកថាពួកខ្ញុំនឹងបងប្អូនយើងមួយចំនួនថាតើពួកខ្ញុំនឹងមានអ្នកចម្រៀងអីជាងអីដូចជាអឺក្រុមហ៊ុនគេដូចជាដូចក្រុមហ៊ុនគេនៅក្នុងស្រុកខ្មែរដូចថាហើយពួកថោនពួកអីហងមាសពួកអីទីមានអ្នកចម្រៀងគេឬក៏ពួកអឺរ៉ាក់ស៊ីវអ្នកចម្រៀងគេអត់ថាខ្ញុំពួកខ្ញុំតាមពិតពួកខ្ញុំមិនមែនជាអ្នកពេលមិនមែនអ្នកបើកអាជីពរដែលអ្នកចម្រៀងអីក៏ដាក់អីរ view រអីតាម YouTube ឬក៏តាមពួកអីផ្សេងៗនេះទេមិនមែនទេជំរាបថាបងប្អូនដឹងថាពួកខ្ញុំនេះគឺគឺធ្វើការ business ទេបាទខាងការរកស៊ីទេរកស៊ីនឹងន័យថាដែលបំរើគឺតាមតាមបំរើបងប្អូនយើងគ្រប់នាទីទេថាបងប្អូនយើងចង់បានអ្វីគឺពួកខ្ញុំធ្វើតាមនឹងបាទថាបង្កើតជាបទចម្រៀងបង្កើតជាបទភ្លេងបង្កើតជាថតជាភ្លេងឲ្យបងប្អូនយើងទៅត្រូវការក៏ប៉ុន្តែបើសិនបងប្អូនយើងអត់ត្រូវការក៏ពួកខ្ញុំអត់ធ្វើដែរពូវាអត់បានធ្វើអត់បានប្រយោជន៍ដូចថាបើកាលណាបងប្អូនយើងត្រូវការប្រាប់ពួកខ្ញុំមកយើងពួកខ្ញុំធ្វើទៅមួយបទនោះដឹងថាមានអ្នកយកអញ្ចឹងណាមួយបទនោះមានអ្នកយកមានអ្នកទទួលខុសត្រូវហើយមានអ្នកទិញពីមានអ្នកទិញពីទិញពីពួកខ្ញុំទៅហើយមានអ្នកយកខ្ញុំទៅអាហ្នឹងបានពួកខ្ញុំធ្វើប៉ុន្តែបើថាឲ្យបង្កើតជាមានអ្នកចម្រៀងឲ្យជាងដាក់ YouTube ឲ្យយកអីយកឬកាត់ YouTube មកឬក៏យកឈ្មោះល្បីល្បាញអត់ទេមិនមែនទេហ្នឹងពួកខ្ញុំមិនមិនមិនមែនអ្នកធ្វើចឹងទេគឺពួកខ្ញុំគឺអ្នកតាមដែលថាធ្វើតម្រូវតាម customer ធ្វើតម្រូវតាមបងប្អូនយើងដែលត្រូវការអញ្ចឹងណាអឺមិនថាជាសាសនាសាសនាទេថាធ្វើទូទៅបើថាឲ្យធ្វើជាបទចម្រៀងចឹងគឺត្រូវឲ្យគឺមានពួកចិនអ្នកធ្វើមានអ្នកស៊ីថាពីភាសាចិនទៅបើមានជាអ្នកចុះភាសាយួននិងភាសាវៀតណាមនឹងមានអ្នកភាសាវៀតណាមគេគេអ្នកខាងសេខាងវៀតណាមទៅបើថាអ្នកភាសាម៉ុងគឺអ្នកភាសាម៉ុងគេភាសាម៉ុងទៅហើយពួកយើងធ្វើចឹងហើយធ្វើហើយយើងបើធ្វើជាភាសាខ្មែរមានអ្នកគេសរសេរជាភាសាខ្មែរហើយធ្វើហើយពួកខ្ញុំនឹងឲ្យ sponsor ទៅគេចាក់ទងជាមួយនឹង customer ហ្នឹងគេយកតាមទៅគេយកតាមហ្នឹងណាហើយអាហ្នឹង sponsor ទេដែលគេអ្នកឲ្យបញ្ជូនឲ្យពួកខ្ញុំធ្វើណាបងដូចថាប៉ុន្តែខ្ញុំក៏និយាយដែរខ្ញុំអរគុណច្រើននៅក្នុង post CBN ជួយពួកខ្ញុំច្រើនណាជួយត្រង់អីគឺត្រង់ថាមិនថា post CBN និង post ដែល sponsor ផ្សេងៗនេះជួយច្រើនថាគឺបើរកបាន customer ជួយរកបាននឹង client អ្នកហៅថាអ្នក customer អ្នកដែលចូលចិត្តអ្នកដែលពេញចិត្តអ្នកត្រង់ត្រូវច្រើនហើយ client ច្រើនហើយក៏ប៉ុន្តែខ្ញុំចំពោះមិនថាសាសនាសាសនាទេគឺថាសម្បូរឥឡូវដូចពីមុនខ្ញុំមិនសូវមានពួកពួកវៀតណាមដល់មានពួកវៀតណាមមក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 ធ្វើដែរហើយតែមានថាពេលច្រើននៅថាមានបីមានមានបានតែជា3 4សាសដែរវៀតណាមថៃឡាវដូចជាឥណ្ឌូនេស៊ីគេមកដែរហើយវាមានមានហើយខ្មែរយើងខ្លះមួយចំនួនហើយនឹងមានដែរមានបែបគេជា4 5សាសដែរវាវាមិនមិនជាដល់គ្រប់សាសទេក៏ប៉ុន្តែមាន4 5សាសដែរដែលអាចធ្វើបានបាទមកពួកខ្ញុំធ្វើខ្ញុំនិយាយចឹងហើយពួកខ្ញុំនឹងតាមបំរើបងប្អូនជានិច្ចថាឥឡូវបងប្អូនចង់បានអ្វីគឺប្រាប់ពួកខ្ញុំទៅពួកខ្ញុំនឹងធ្វើឲ្យតាមចំណងបទចម្រៀងអ្វីខ្ញុំដាក់ចង់ប្រាប់ពួកខ្ញុំមកខ្ញុំធ្វើឲ្យហើយពួកខ្ញុំមានអ្នកដែលសេចម្រៀងនឹងឲ្យឲ្យហើយមានអ្នកនិពន្ធថតបទភ្លេងឲ្យបើថាអត់មានបទភ្លេងហ្នឹងបើថាអត់មានបើចង់ធ្វើជាវីដេអូពួកខ្ញុំទៅអាចធ្វើជាវីដេអូឲ្យបានទៀតឃើញណាធ្វើវីដេអូបានទៀតឲ្យដល់ឲ្យតែផ្ញើវីដេអូមក ផ្ញើវីដេអូនោះមកឲ្យច្បាស់ហើយធ្វើម៉េចថតខ្លួនឯងល្អហើយនឹងផ្ញើមកពួកខ្ញុំធ្វើឲ្យហើយយើង sponsor នឹងគេយកទៅហើយយើងតាក់ទងពេលលើពីកាត់តាមនឹងមកហ្នឹងតាម sponsor នឹងមកហើយគេ sponsor នឹងក៏គេឲ្យតែណាមកមកខ្ញុំមកនឹងន័យថា sponsor គេនិយាយទៅទៅគេអ្នករកឲ្យយើងគេយកលុយកាត់ទៅហើយទៅនិយាយចឹងបងគេមិនអត់យកលុយពីយើងទេហ្នឹងចង់និយាយចឹងព្រោះគេហៅថាយើងយើងពឹងគេយើងយើងពឹង sponsor ហ្នឹងនឹងគេគេយកលុយយើងខ្លះដែរមិនមែនតែអត់ទេយើង sponsor គេអ្នករក customer យើងឬ customer យើងយើងចឹងហ្នឹងគេគេមានហើយគេមានយើងទៅឲ្យយើងថាតំណងនឹងហើយនិយាយប្រាប់បងប្អូនចឹងឲ្យយល់ថាពួកខ្ញុំនេះគាត់អ្នកខាង producer អ្នកខាងធ្វើទេអ្នកខាងតនិពន្ធនិពន្ធអ្នកថតអ្នកអីចឹងទេអ្នកខាងធ្វើអឺលទ្ធផលិតផលទេមិនមែនអ្នកមានអ្នកចម្រៀងប្រចាំទេបើពីមុនចង់មានអ្នកចម្រៀងប្រចាំតែជាអ្នកប៉ាយើងខ្លះដែរប៉ុន្តែគ្នារវល់ពេកខ្ញុំជឿបាទនៅស្រុកនេះហើយណាមួយរកអ្នកដែលរកជាពុតគាត់អត់មាននិយាយយើងរកជាពុតគាត់មានថាវាពិបាកហ្មងដល់ខ្ញុំទេរកជាពុតគាត់ឲ្យរកជាឲ្យវាអពុតគាត់ឲ្យវាថាសំឡេងឲ្យវារស់ទៅវាអត់សូវមានវាអត់សូវមានដូចថាយើងពិបាករកចឹងមិនថាអញ្ចឹងមិនថាយើងធ្វើតាមនឹងឯងហើយរបស់បងយើងយល់ឲ្យដឹងថាសង្ឃឹមថាអើយដូចខ្ញុំនិយាយណាស់សង្ឃឹមថាខ្ញុំពេលខ្ញុំបានប៉ាសពតមកខ្ញុំនឹងឲ្យដំណឹងបងឲ្យវីដេអូសារក្រោយតើវាខ្ញុំអាចចុះទៅអូស្ត្រាលីហ្នឹងឬក៏ប្រទេសបារាំងហើយប្រទេសបារាំងកាណាដាដែលបងប្អូនទន្ទឹងចាំមើលហ្នឹងថាក្នុងឆ្នាំណាឬក៏ខែណាដែលអាចបានទៅនិយាយសួរបងចឹងណាបង OK និយាយសួរបងជំរាបលា បាទអរគុណច្រើនលោក Bay Rocks សង្ឃឹមថាជួបមានលើកក្រោយទៀតអឺ and អរគុណច្រើនដែលបានចូលរួមកម្មវិធី Seven Talk Show ថ្ងៃនេះបាទសូមជម្រាបលាបាទ បាទជំរាបលាជំរាបលាបងប្អូន OK បាទជំរាបលា។